ជួយឆ្នាំរុចហើយសូមតាមដានសុខភាព កាណីគឺជាថ្ងៃថ្មីដែលត្រូវបន្ត activities នៃការទៅទស្សនកិច្ចថ្មីនៅលើតាមគន្លែងការងារតាមស្ថាប័នក្រសួងមន្ទីរក្រុមហ៊ុនអង្គការរងចាក់សះគ្រេនានីក្រៅពេលដែលបានជប់សម្រានិងរីករាយជួបជុំគ្រួសារក៏ដូចជាការធ្វើដំណើរកម្សាន្តនៅលើតាមទីគន្លែងនានានៅជុំវិញប្រទេសដូច្នេះចាប់ពីពេលនេះតទៅគួរតែតាមដានសុខភាពរបស់ខ្លួនជាពិសេសគឺការរីករាយដាលនៃមេរោគ COVID-19 ក្នុងរយៈពេលនៃការជប់សម្រាបុនចូលឆ្នាំប្រពៃណីជាតិកម្ពុជាចំនួនភាគរយនៃប្រជាពលរដ្ឋដែលបានពាក់ម៉ាស់នៅតាមទីវត្តអារាមរមណីយដ្ឋានទីផ្សារនិងកន្លែងទេសចរណ៍នានាសឹងតែនៅទូទាំងប្រទេសជាពិសេសអ្នកដែលលេងបាតផ្សារនិងបាញ់ទឹកដាក់គ្នានោះគឺភាគរយនៃការពាក់ម៉ាស់តិចតួចណាស់ខណៈដែលមកដល់ពេលនេះមេរោគកូវីដ -19 នៅមិនទាន់ស្បសុននៅក្នុងប្រទេសនៅឡើយទេ។ បន្ទាប់ពីសបៃរីករាយរួចមកចាប់ពីពេលនេះតទៅនៅតាមកន្លែងកាងាគូតាយើងទាំងអស់គ្នាពាក់ម៉ាស់នឹងតាមដានសុខភាពរបស់យើងទាំងអស់គ្នាយ៉ាងហោចណាស់ក៏រយៈពេល2សប្តាហ៍ដែរដើម្បីប្រកបប្រជាថា ជាងមិនឆ្លងមេរោគ Covid-19 ហើយប្រសិនបើមាននរណាម្នាក់ឆ្លងសូមយកចិត្តទុកដាក់ជាបាខ្លួនតាមការពិនិត្យនិងពីគ្រូយោបល់ជាមួយនឹងក្រមវិជ្ជាបណ្ឌិតជំនាញនឹងដាក់ខ្លួនឲ្យនៅដាច់ដឡែក២អ្នកដតីដើម្បីការពារការឆ្លងរាលដាលនៃជំងឺដល់កាច់សហគមន៍ គិលការបិទមុនពេលដែលវិធានការប្រមាណនៃការការពីមីរូកូវីដ19នេះបានបានបញ្ទុបបញ្ថយក្រោយពេលដែលប្រជាពលរដ្ឋកម្ពុជាប្រមាណជា92%បានទទួលចាក់វ៉ាក់សាំងមូលដ្ឋានរួចរាល់ហើយនោះ ជាង8លាននាក់បានទទួលដូស្ទី3និងដូស្ទី4បានជាងចំនួន1លាននាក់នៅកំពុងតែលើកទឹកចិត្តឲ្យប្រជាពលរដ្ឋទៅទទួលដូជំរុញបន្ថែមទៀតខណៈពេលដែលពេលនេះវាក់សាំងការពារជំងឺនេះឡើងមានការខ្វះខាតទៀតហើយហើយរបាលការនិងផុសតាងជាច្រើនបានបង្ហាញថាអ្នកដែលចាក់វាក់សាំងហើយក៏នៅតែឆ្លងផងដែរគ្រាន់តែវាមានសភាពស្រាលជាងមុន ដូច្នេះគួរតែយល់ដឹងអំពីចំណុចនេះហើយគួរតែនាំគ្នាយកចិត្តទុកដាក់ដើម្បីធ្វើយ៉ាងណាឲ្យសង្គមរបស់យើងបន្តមានប្រៀបនៅលើមេរោគ COVID-19 នេះជាបន្តទៀតสรุปមកវិញដើម្បីសង្គមកម្ពុជាយើងបន្តមានសុខទីធិនិយមបានថែមតទៅមុខទៀតលើបញ្ហាប្រយុទ្ធប្រឆាំងទៅនឹងមេរោគដកកាចសាហាវនេះការចូលរួមរបស់យើងទាំងអស់គ្នាគឺមានសារៈសំខាន់បំផុតដូច្នេះនៅក្នុងអំឡុងពេលនេះសូមយកចិត្តទុកដាក់តាមด้านសុខភាពរបស់យើងទាំងអស់គ្នាហើយ ទីដានរបស់យើងក៏ដូចដូច្នោះដែរដែលជាសមាជិកនៅក្នុងក្រមគ្រូសាដើម្បីជាប្រយោជន៍សម្រាប់ការពៀខ្លួនយើងផងការពៀគ្រូសាការពៀមិត្តរួមកាងានិងការពៀសហគមន៍ពីមេរោគដោះកាចសហវនេះសូមពាក់ម៉ាស់និងអនុវត្តវិធានការនឹងការការពារនៅតាមកន្លែងកាងាឲ្យបានមុតច្បាស់